បាទតោះតើមើលសកម្មភាពជាងគាត់ធ្វើការបាទដូរបាទដូរការរមុខផ្ទះភាសាពោះសវាប្រឡាក់ពេកអញ្ចឹងក្រុមការងារជាងសំណងបានធ្វើការផ្លាស់ប្ដូរបាទដាក់ការរផ្សេងបាទរមាត់ពោះសប្រភេទផ្សេងដោយសារការោមួយផ្ទាំងអំបញ្ញនេះវាហើបហើយវាប្រឡាក់អត់ស្អាតឥឡូវគាត់ធ្វើការផ្លាស់ប្ដូរដាក់ការោថ្មីបាទនេះដាក់ការោប្រភេទនេះបាទបាទសូមអញ្ជើញបងប្អូនទស្សនាសកម្មភាពនៃការដាក់ការោថ្មីជាមួយនឹងខ្ញុំបាទ